ngày nay số bắp vậy đam cái muối họ đón ta trên với tổ vậy đam cái chê này tại vì đắp tới vì hiện tới tí ngày nay nhâm mơ với tổ game lại cái gì than chêการដែលយើងមាន កូននៅសហរដ្ឋអាមេរិកនេះមានរត់គេជួយមាន food stamp មានគេហៅថា WIC អីចឹងណាហើយដល់ពេលចឹងទៅក៏មានអ្នក comment សួរថាហេតុអីក៏អត់សូវឃើញមានគេធ្វើវីដេអូតាក់ទងអញ្ចឹងហើយម្ចាស់ page ហ្នឹងគេនិយាយថាអូដោយសារតែមានគេខ្មាស់គេអត់ចង់និយាយប្រាប់ទេ program អញ្ចឹងតែឥឡូវខ្ញុំចង់និយាយត្រឡប់ទៅវិញសម្រាប់ខ្ញុំមានកូននៅអាមេរិកដែរអូខេមិនមែនគេខ្មាស់គេអត់ចង់និយាយដោយសារតែគេអត់បានទទួលវាខុសគ្នាតាមគ្រួសារមួយគេជួយគេភាគច្រើនបើគាត់ក្នុងវីដេអូគាត់និយាយទៅសរុបទៅគេជួយទាំងអស់ឲ្យតែយើងមានកូននៅស្រុកអាមេរិកគេជួយទាំងអស់តែវាអត់ការប៉ិនអញ្ចឹងទេគេអត់ជួយទាំងអស់អញ្ចឹងទេគេជួយតែមនុស្សខ្ញុំអត់មកនិយាយថាគេបានលុយតិចគេអីហ្នឹងគាត់ថាគេជួយតែអ្នក low income ឬក៏អ្នកខ្លះ medium ខ្លះឬក៏អ្នកខ្លះគេហៅថាមេម៉ាយដែលគាត់អត់មានគេហៅថាស្វាមីឬក៏អត់មានអ្នកណាគេជួយចិញ្ចឹមកូនគាត់ម្នាក់ឯងនឹងគេជួយហើយមុននឹងនិយាយនេះខ្ញុំចង់បងប្អូនមើលឃើញនេះបងប្អូននេះបើសិនជាគេពី food stamp ណាបើយើងម្នាក់ឯងយើងរកបានប៉ុណ្នេះយើងទទួលបាន food stamp 2នាក់3នាក់4នាក់5នាក់ទៅតាមនឹងទៅប៉ុន្តែកំណត់លុយយើងប៉ុណ្ណាគេមិនឲ្យយើងចំនួនទាំងអស់ហ្នឹងឯងគេត្រូវដកគុណចែករបស់គេតាមតែខ្ញុំមិនដឹងទេណាប៉ុន្តែនេះដូចបងប្អូនមានដូចខ្ញុំចឹងគ្រួសារខ្ញុំមានគ្នាមួយនាក់ខ្ញុំត្រូវមួយខែរកឲ្យបានក្រោម$5,000ជាងតែ before tax បើ after tax អាហ្នឹងអូខេតែ before tax ចឹងទៅវាពិបាកបងប្អូនក្រុមគ្រួសារមួយប្រាក់ខែឥឡូវវាឡើងម្នាក់គ្រាន់តែប្រាក់ខែគោលប្រាក់ខែថាប្រចាំធម្មតា$20ជាងមកហ្នឹងបូកប្រាក់ខែទៅ$20ជាងយកគុណ40ម៉ោងហើយគ្នាប្តីប្រពន្ធ2នាក់ទៅវាលើស5,000ហ្នឹងបាត់ហើយអញ្ចឹងវាអត់បានទេ food stamp មកហើយដល់ពេលវិចវិញដូចគ្នាស្តៀងគ្នាចឹងគ្នា family 4នាក់គេហៅ household 4នាក់ហ្នឹងបូកលុយចូលគ្នាទៅឲ្យយើងបានកំណត់លុយខ្ទង់បានដូចជា$4,000ជាង$5,000ជាងនៅមួយខែបើយើងបានក្រុមហ្នឹងអាហ្នឹងគេឲ្យយើងឬក៏ប៉ុណ្ណឹងគេឲ្យយើងតែបើយើងបានលើហ្នឹងគេឲ្យទេអញ្ចឹងចង់បញ្ជាក់ថាមិនមែនគ្រប់គ្នាទាំងអស់ដែលមានកូននៅសហរដ្ឋអាមេរិកនេះរត់គេជួយឲ្យវិចហ្នឹងគឺស្អីខ្លះវិចហ្នឹងគឺយើងបានទៅដោះគោយើងបានមហូបអាហារតិចតួចតែបន្លែត្រីអត់មានត្រីសាច់សុំទោសតែបន្លែពងឈីសនំប៉័ងស្អីគេទៀតចេះស្ដែកអីចឹងណាបើ food stamp វិញគឺគេឲ្យលុយយើងជាប្រចាំខែដូចជាមួយខែប្រហែលទៅតាមចំនួនក្រុមគ្រួសារយើងមានអញ្ចឹងប៉ុន្តែអ្នកខ្លះគាត់ធ្វើវីដេអូមកគាត់សរុបរួមទាំងអស់ចឹងទៅវាអាចប៉ះពាល់ដល់ខ្ញុំនេះតែខ្ញុំអត់បានទទួលដល់ពេលចឹងទៅខ្ញុំស្ដាប់ទៅខ្ញុំអត់នៅស្ងៀមដែរគេថាឲ្យតែអ្នកមានកូននៅសហរដ្ឋអាមេរិកតែគាត់មានបញ្ជាក់ថាឲ្យតែអ្នកមានកូននៅសហរដ្ឋអាមេរិកតតែអ្នកហ្នឹងគាត់ហៅថា low income ឬក៏ជាស្ត្រីមេម៉ាយឬក៏ medium class បានថាប្រាក់ខែគាត់គឺក្រោមប្រាក់ខែដែលគេកំណត់ឲ្យយើងណាព្រោះច្បាប់នៅនេះបងប្អូនមិនមែនយើងចេះតែ apply លុយគេបានផ្ដេសផ្ដាស់ apply program គេបានផ្ដេសផ្ដាស់ទេតតែយើងគេសួរ pay check យើងហើយយើងមិនចាំកុហកគេទេគេដាក់លេខសសចេញមកគេដឹងយើងធ្វើការបានលុយប៉ុន្មានអីប៉ុន្មានហើយអញ្ចឹងវាពិបាកអញ្ចឹងអ្នកខ្លះគាត់ចូលចិត្តនិយាយអញ្ចឹងតែពេលដែលអត់ដឹងថាអូយហេតុអីក៏អ្នកអាមេរិកនេះអត់ភូមិធ្វើវីដេអូតាក់ទងអញ្ចឹងហើយគេឆ្លើយមកថាមកពីគេនឹងខ្មាស់គេមិនចង់បង្ហាញមិនមែនគេខ្មាស់គេចង់បង្ហាញបើសិនខ្ញុំបានក៏ខ្ញុំបង្ហាញដូចគ្នាតែខ្ញុំវាមិនបានអញ្ចឹងតែប៉ុណ្្នឹងឯងវីដេអូថ្ងៃនេះបងប្អូនគ្រាន់តែចង់និយាយដើមគេជួយឲ្យខានធ្វើវីដេអូនិយាយចេះជប់ចឹងយូរតែនិយាយទៅអ្នកខ្លះគេមិនពេញចិត្តទេយើងនិយាយអញ្ចឹងតែវាជាការពិតមែនភាគច្រើនអ្នកធ្វើការនៅអាមេរិកនេះតែពីអ្នកប្តីប្រពន្ធណាតែគេរៀបការគេហៅថារៀបការពេញច្បាប់មិនដែលបានលុយអីពីរដ្ឋទេមិនដែលបានរដ្ឋណាជួយទេភាគច្រើនតែអ្នករៀបការអត់ពេញច្បាប់ទេថាម៉េចគេរៀបការប៉ុន្តែគេអត់មានចុះអត្រា civil ទេតែឥឡូវច្បាប់ថ្មីគេចេញមកទេណាទោះបីតែអត់ចុះអត្រា civil ឡើយតែឪពុកនឹងមានឈ្មោះនៅក្នុងกระดาษបញ្ជីជាតិកូនកំណត់របស់កូនមិនថាកណ្ដាស់សម្បត្តិកំណត់របស់កូនហ្នឹងក៏គេអត់ឲ្យលុយដែរតអ្នកខ្លះកើតកូនហើយនិយាយថាអត់មានប្តីទេកូននឹងអត់មានឪពុកចិញ្ចឹមទេអត់មានឆាយ support ទេបានរត់គេជួយអាហ្នឹងទៅតាមតំបន់គេមួយគេធ្វើខ្ញុំក៏អត់ដឹងណាតែខ្ញុំនិយាយនេះមិនមែនថាតជនជាតិយើងខ្ញុំចង់និយាយស្រុកទាំងអស់អញ្ចឹងអ្នកខ្លះម៉ៃថាអូយនៅអាមេរិកមានរដ្ឋជួយអញ្ចេះរដ្ឋជួយអញ្ចោះវាជួយទៅតាមកម្រិតលទ្ធភាពគ្រួសារយើងគេមានជួយទាំងអស់ទេតែបើមនុស្សចាស់វាអញ្ចឹងគេជួយអញ្ចឹងណាមនុស្សចាស់ខ្លះក៏បាន food stamp ក៏បានលុយអត្រ័យពីរដ្ឋអញ្ចឹងទៅក៏បានថ្នាំចុះបាយអញ្ចឹងទៅតែបើថាក្មេងៗដូចខ្ញុំចេះគេមានតែគេជួយយើងទេយើងធ្វើការ
យើងធ្វើការ paycheck យើងប្រចាំខែតែបើសិនជាថាអូចុះប្តីធ្វើម្នាក់ឯងយើងនៅផ្ទះទៅតាមប្តីទៀតប្តីខ្លះក៏ធ្វើការបានលុយលើសហ្នឹងគេអត់ឲ្យទេបងប្អូនហើយដូចប្តីខ្ញុំអញ្ចឹងគាត់ធ្វើការនេះវាយូរចូល30-40ឆ្នាំហើយគាត់ធ្វើការ mechanical ប្រាក់ខែក៏វាខ្ពស់គួរសមដែរទោះបីខ្ញុំនៅផ្ទះម្នាក់ឯងក៏ប្តីខ្ញុំអត់បានខ្ញុំក៏ apply លុយហ្នឹងក៏អត់បានដែរអញ្ចឹងខ្ញុំមិននិយាយនេះមិនថាអួតប្តីខ្ញុំបានលុយច្រើនអីអត់មានទេណាគាត់ចង់និយាយថាអ្នកខ្លះគាត់ចូលចិត្តនិយាយថានៅអាមេរិកគេជួយនេះនៅអាមេរិកគេជួយនោះវាអត់ដូចគេនិយាយហ្នឹងណាអញ្ចឹងទៅវាធ្វើខ្ញុំហ្នឹង go crazy លើ bad ពួកអីបើគេមិនបានជួយផងហើយដល់ពេលគេនិយាយថាអូគេជួយនេះគេជួយនោះខឹងដែរហ្នឹងណាបើយើងរងថ្ងៃទៅធ្វើការមើលវេទនាចង់ងាប់នៅតាមម៉ោង4ភ្លឺទៅធ្វើការម៉ោង2ថ្ងៃត្រង់ម៉ោង3ថ្ងៃត្រង់មកដល់ផ្ទះវិញមិនដែលមានពេលសារៈផងហើយយូរបាននាំកូនទៅនេះទៅនោះម្ដងដោយសារតែរវល់ធ្វើការបើថាគេឲ្យរបស់ free អញ្ចឹងខ្ញុំនៅផ្ទះយូរខ្ញុំនិយាយតាមត្រង់ខ្ញុំអត់ទៅធ្វើការទេខ្ញុំដេកនៅផ្ទះហ្មងទៅបានឡា food stamp មួយខែ800-900មួយគ្នាខ្ញុំ4នាក់កាយឡាយគេបាន$900តែវាអត់បានអញ្ចឹងទេអញ្ចឹងវីដេអូថ្ងៃនេះក៏មានតែប៉ុណ្្នឹងតែសូមជួយអ្នកធ្វើវីដេអូហ្នឹងបញ្យល់ឲ្យច្បាស់ផងគេឲ្យតែគេមិនឲ្យទាំងអស់ទេស្រាប់តែអ្នកមានកូនគេឲ្យស្រាប់តែអ្នកដែលថាគេដូចនិយាយម្ដងទៀតអ្នក low income ឬក៏គាត់មានប្រាក់ចំណូលទាបតែប៉ុណ្្នឹងឯងចឹងអរគុណបងប្អូនជំរាបលាជួបគ្នាវីដេអូក្រោយទៀតខ្ញុំនិយាយនេះគឺអ្វីដែលខ្ញុំយល់ខ្ញុំដឹងនៅខ្ញុំរស់នៅស្រុកនេះចឹងខ្ញុំអត់មាននិយាយពលឺទេអ្វីដែលខ្ញុំដឹងខ្ញុំប្រាប់តែខ្ញុំដឹងតែប៉ុណ្្នឹងឯងអ្វីខ្ញុំអត់ដឹងខ្ញុំអត់ដឹងគឺខ្ញុំអត់ធ្វើទេវីដេអូចឹងអរគុណច្រើនបងប្អូនជំរាបលាបាយ